ដីស្រែធ្វើអានឹងសម្រាប់ជីវិតយើងតិចម្ដងទៀតហើយយើងខ្លាយទៅជាអ្នកសុំទានដូចខ្ញុំនិយាយមិញចឹងដកដីធ្លីពីប្រជារាស្ត្រពិសេសប្រជារាស្ត្រកសិករដូចដកជីវិតអស់ដីធ្លីទៅក្ររហេមរហាមខ្វះអីហូបឆាប់ឈឺអត់លុយទៅពេទ្យស្លាប់ងាយព្រោះយើងមើលអត្រានៃការស្លាប់ mortality rate គឺខ្ពស់ជាងគេហ្នឹងហើយនៃការសម្លាប់ដោយប្រយោលសម្លាប់ដោយខ្មែរមិនដឹងខ្លួនអស់ដីអស់ព្រៃឈើអស់ត្រីយើងរស់រាប់តែរស់មានដីធ្លីមានព្រៃឈើមានត្រីខ្មែរយើងរស់តែប៉ុណ្្នឹងតាមនៅជាតាមមកប៉ុន្តែអស់ដីអស់ព្រៃអស់ត្រីគេឲ្យយួនមកចាប់ត្រីមកផ្លាញខ្ទេចខ្ទីអស់ត្រីសួរបងប្អូនយើងថាពីដើមពេលរដូវត្រីមួយថ្ងៃតែរកបាន10គីឡូឥឡូវរក1គីឡូមិនបានខ្មែរយើងហូបត្រីចវាពិនកូនដៃហ្នឹងហើយដែលសម្លាប់ដោយបំផ្លាញប្រទេសជាតិយើងអស់ដីអស់ព្រៃអស់ត្រីអត់ការងារធ្វើខ្ញុំនិយាយពីដើមទីអ្នកវាមានការងារធ្វើតិចតួចអត់ប្រាក់ខែតិចតួចស្ដួចស្ដើងមិនអាចរស់បានអត់ប្រព័ន្ធអប់រំមិនសមរម្យអត់ប្រព័ន្ធសុខាភិបាលឬប្រព័ន្ធសុខាភិបាលទន់ខ្សោយនឹងនឹងសម្លាប់ឲ្យជាតិយើងខ្សោយហើយស្លាប់បន្តិចម្ដងមិនក៏គេធ្វើចឹងមិនក៏គម្រោងនឹងខ្ញុំជឿថាយួនហាណូយរៀបចំគម្រោងហើយខ្ចីដៃហ៊ុនសែនយកគម្រោងនឹងមកអនុវត្តដើម្បីសម្លាប់ជាតិខ្មែរឲ្យដីខ្មែរសល់ទំនេរឲ្យយួនចូលមកគម្រោងនឹងជ្រៅណាស់ហើយគ្រោះថ្នាក់ជាងខ្មែរក្រហមទៀតខ្មែរក្រហមសម្លាប់មួយឆាវអស់2លាននាក់តែ3ឆ្នាំជាងប៉ុន្តែបើយើងមើលការសម្លាប់របៀបត្រជាក់ណាមួយឆ្នាំណាមិនតិចជាង200,000នាក់ទេអ្នកដែលមិនត្រូវស្លាប់តែស្លាប់ដោយសារភាពក្រីក្រដោយសារអត់មានថ្នាំពេទ្យដោយសារអីមួយឆ្នាំស្លាប់200,000នាក់30ឆ្នាំហើយអញ្ចឹងខ្មែរដែលបាត់បង់ជីវិតនឹងរាប់លានអ្នកស្លាប់ច្រើនជាងស្នាដៃក្រុមរបបខ្មែរក្រហមទៅទៀតហើយឥឡូវគេបញ្ចូលយួនចូលមកពីព្រោះអារបៀបគ្រប់គ្រងប្រទេសវាយលុកយកប្រទេសមួយមានរូបភាពច្រើនណាមិនមែនធ្វើសង្គ្រាមឲ្យតបទៅវាយលុកទៅយកប្រទេសមួយទៅដាក់នៅក្រោមរណបអាណានិគមប្រទេសមួយទៀតអានឹងរបៀបចាស់គេឈប់ធ្វើអញ្ចឹងហើយឥឡូវគេធ្វើតាមរូបភាពនយោបាយគេឲ្យអ្នកដឹកនាំប្រទេសមួយដែលគេវាយលុកចូលស្រុកខ្មែរកាលពីឆ្នាំ1979គេបន្តរបបមួយដែលជាអាយ៉ងរបបយួនមួយទៅគេឲ្យអ្នកដឹកនាំខ្មែរនឹងយកអានយោបាយសម្លាប់ខ្មែរយកមកអនុវត្តយួនខ្ចីដៃហ៊ុនសែនមកសម្លាប់ខ្មែរប៉ុន្តែរូបភាពគេថាស្រុកខ្មែរជាប្រទេសឯករាជ្យមានមេដឹកនាំខ្មែរតែមានយួនណាមកធ្វើអីប៉ុន្តែរូបភាពគេឲ្យយួនមកគេឲ្យខ្មែរណាដែលយួនជឿទៅគឺមកសម្លាប់ខ្មែរសម្លាប់តាមរបៀបត្រជាក់ដូចខ្ញុំបានលើកឡើងបាញ់វិញគឺជ្រៅយួនកំណត់យួនជ្រៅពេលនោះគេបញ្ចូលជនជាតិគេរូបភាពជាក់ស្ដែងក្រោយនេះគេធ្វើច្បាប់ថ្មីគេថាជនបរទេសចូលស្រុកខ្មែរពីដើមដូចយើងនៅអាមេរិកអីក៏តែមានប៉ាសពតមានវីសាមើលដំបូងគេថាមិនបាច់មានវីសាទៅបើកចំហយើងទៅគេក៏មិនបាច់វីសាគេមកយើងក៏មិនបាច់វីសាប៉ុន្តែខ្មែរក្រតបាយហូបគ្មានយើងមានលុយណាទៅលេងចេះទេសចរស្រុកគេណាទៅដើរលេងស្រុកគេអ្វីដែលគេនិយាយនេះគេចង់ផ្ដល់លទ្ធភាពឲ្យយួនថាចូលស្រុកខ្មែរមិនបាច់វីសាដល់ក្រោយនេះទៀតប្រកាសទៀតថាមិនបាច់វីសាមិនបាច់វីសាហើយមិនបាច់ប៉ាសពតទៀតអត់ក្រដាសស្នាមអីចូលមកបានតាមចិត្តអូ អានឹងចប់មកអានឹងគឺបើកផ្លូវឲ្យយួនចូលមកកាន់តែច្រើនឡើងច្រើនឡើងដូចសមោតនឹងនយោបាយថ្មីណានយោបាយឲ្យប្រទេសកម្ពុជាក្លាយទៅជាអាណានិគមនិយមយួនណាគឺសម្រាប់ខ្មែរហើយឲ្យយួនចូលមកកាន់តែច្រើនឡើងច្រើនឡើងយូរទៅខ្មែរយើងនឹងក្លាយទៅជាជនជាតិភាគតិចនៅលើទឹកដីកំណើតរបស់យើងដូចអីដូចកម្ពុជាក្រមគេលេបកម្ពុជាក្រមបានដោយជោគជ័យហើយគេយកអាគម្រោងយកមកអនុវត្តដើម្បីលេបកម្ពុជាសប្តាហ៍បញ្ចប់ឲ្យស្រុកខ្មែរយើងក្លាយទៅជាខេត្តមួយរបស់យួនហើយយើងមើលថាយួនដែលជ្រើសរើសអ្នកដឹកនាំស្រុកខ្មែរឆ្នាំ1979យួនចូលមកយួនជ្រើសរើសនរណាហ៊ុនសែនជាសឹមហេងសំរិន3នាក់ហើយ3នាក់នោះទៅណានៅដដែលពីដើមទីតែយួនជ្រើសរើសអ្នកដឹកនាំបែបហ្នឹងគេមិនមែនជ្រើសរើសអ្នកស្រឡាញ់ជាតិទេអ្នកស្រឡាញ់ជាតិមិនមែនទៅស្ម័គ្រចិត្តបម្រើយួនឲ្យសម្រាប់ខ្មែរបែបហ្នឹងទេគេជ្រើសរើសអ្នកណាដែលបម្រើគេហើយយួនវាមានល្បិចច្រើនវាចេះញុះញង់ខ្មែរវាចេះរើសអ្នកណាដែលបម្រើវាបាច់ខ្លាចអ្នកដែលអត់សិលធម៌អ្នកអត់តម្រេះវិជាអ្នកអត់មានមនសិការជាតិអ្នកលោភលន់អំណាចនឹងវារើសមនុស្សបែបហ្នឹងវាបន្តឲ្យធ្វើមេដឹកនាំអាចារ្យវាតាំងពីឆ្នាំ1979មកអត់មានដូរទេដដែលអ្នកដឹកនាំដដែលយួននៅការពារដដែលនយោបាយយួនមានទ័ពប្រកបកម្លាំងក្នុងជួរបលិសទាហាន PM ក្នុងចំណោមមន្ត្រីរាជការគ្នាវានឹងយួនកូនយួនមករៀនខ្មែរវាមានលទ្ធភាពរៀនជាងកូនខ្មែរដើម្បីបញ្ចូលក្នុងរដ្ឋអំណាចសប្តាហ៍កុំឲ្យយើងរើបំរាស់រួចទីបញ្ចប់ពេលវេលាគឺមកដល់ហើយគឺពេលហ្នឹងយើងត្រូវតែរួបរวมគ្នាដើម្បីរើបំរាស់ដើម្បីស្រោចស្រង់ប្រទេសយើងបើយើងមិនរើបំរាស់បើយើងមិនស្រោចស្រង់ប្រទេសយើងពេលនេះទេយើងទាំងអស់គ្នាជំនាន់យើងដែលយើងធ្លាប់ឆ្លងកាត់របបស្គាល់ខ្ញុំស្គាល់បងប្អូនភាគច្រើនស្គាល់សម័យសង្គមរាជនិយមសម័យលន់នល់សម័យខ្មែរក្រហមសម័យយួនយើងដឹងពីប្រវត្តិសាស្ត្រហើយយើងអាចយល់ច្បាស់ពីគម្រោងដែលយួនកំពុងតែអនុវត្តនៅស្រុកខ្មែរដូច្នេះយើងយល់មានតែយើងអាចយល់បានក្មេងជំនាន់ក្រោយ10 20ឆ្នាំទៀតអត់ទេគឺពេលនោះភ្លេចអ្វីនេះហៅថាជាតិខ្មែរហើយអត់មានគណៈបកយើងតំណាងឲ្យជាតិខ្មែរគណៈបកសំរងស៊ីពីមុនជួគណៈបកជាតិខ្មែរហើយយើងនឹងវិលត្រឡប់យកមកគណៈបកជាតិខ្មែរវិញក៏តែមានកម្លាំងស្នេហាជាតិតំណាងឲ្យជាតិខ្មែរបំផុសបំផុលប្រមូលកម្លាំងស្នេហាជាតិអ្នកដែលមានកម្លាំងជាខ្មែរឈាមជ័រជាខ្មែរឲ្យងើបឈរទាំងអស់គ្នាការពារទឹកដីស្រោចស្រង់ប្រទេសយើងទីមួយឲ្យជាតិយើងបានរស់និងយើងស្រឡាញ់ជាតិអាណិតជាតិជាមួយជាតិយើងគេញោមញីគេធ្វើបាបគេសម្លាប់ជាតិយើងដោយម្ដាយយើងចឹងជាតិមាតុភូមិ